ែនាំកូនជាងមកលេងជាការបោទុយន្តដើរលេងការមានតែការមានមានដល់ហើយលេចទីអស់អីអានមានមានលេចការមានដល់ចិត្តឆ្ងាយឈិនកែគេតាមមើលទឹកនេះបងប្អូននេះទឹកលហល្ហេវលេចជន់សង្ស័យតើទៅជាការអត់រួចទេនេះទីជន់ស្ទឹងមកគឺទឹកបាញ់អស់ហើយហើយអបបានបោអាត្រាក់ទួឆ្នៃមកទេអរលើមុនឡើងញ៉ាញ់មិនជិះមកត្រូវលើអត់ចូលឡើងចូលអានេះគេដាក់អុយបាទដាក់អុយត្រៃសំបោហ៎មកទៅនេះញ៉ាញ់ត្រៃគេនិយាយថាទៅប្រាំទៅប៉ាន់ឲ្យចេញតែត្រាក់នោះមកណាបានទឹកឡាលិចមើលលិចអាប្លោទិជការមានសង្ស័យបោក៏យន់ទុំនោះរួចទេនេះមិនដាក់កង់ដែររួចអត់សាកមើលចង់ទៅសាកអីត្រាំរុញអាយស្រាលតាយ៉ានំកូននៅណានេះតាលីឡាទុតិការតែទៅរួយទេលិចទឹកអស់ហើយហើយឆ្លងបាយនេះបាត់ម៉េចណាអូទៅលោកស្រួលជួងដៃចឹងដៃដល់មិនទៅរួយអត់ទៅរួយអត់ទេអត់ទៅរួយអត់អាយ៉ាមកទឹកជន់លិចចាការមានអស់ហើយរួយអូនណាអូណាលិចអីហ៎អានេះស្រះនៅក្បែរចាការមានខ្ញុំមកលិចអស់ឡានឯងតាអានេះអានេះម៉ាស៊ីនបាទបាទតូតាម៉េចជីតើមកម៉េចទាំងខំទៅមកមករួយត្រៃតាអានេះចាមានខ្ញុំមកលិចអស់ចាក់ដែកយើងនេះណាលិចដាក់ហើយមើលប្រយ័ត្នទេណែលិចសិនដល់ហើយចការនេះគឺស្មៅមែនទែនចាមានហើយតត្រួយណាបាទចាប់សัตว์ស្មៅហ៎ស្មៅល្អណាចូលអាយចូលគោះដល់ហើយស្មៅល្អណាណាដល់ចូលដងមិនស្រោចទឹកទេដងអានេះចាការមានណាចាការមានខ្ញុំអ
lâu nó chập đầm miên chập đầm lo tiên to cho lui tiết nhưng mà mày này cho đệ vô bà lịch đong á đong chơi chứ nè lịch à mày đứng mà ni tức lịch á mà tức là hò heo vô nó thamai na na vô bà đứng cho mơ mà mà smau mà tên smau khăng bà con na trâu ca mà chốt smau chốt mô này smau lo na สมานั่นคือสมาเหมือนเต้นมาคือติดเล็กអត់តាន់បានបញ្ជាទេបាទតាមដាក់បញ្ជាឲ្យផ្លែទេដោយសារការងារមកមានញឹកទៅអត់សមមានពេលមកបាទកំពុងតែល្អស្មៅខ្លាំងមែនទែនស្មៅឡើងអស់ស្មៅផងថាម៉េចអស់តាខានមិនឃើញអង្គឡាខែទាំងអានេះមកឈរតែមកអូលិចក្បាលនេះថ្ងៃមកថ្ងៃមួយថ្ងៃនេះរួចមកស្រះនឹងម៉ាសាចាក់ការម៉ាសាបើវាដុះវិញថ្មីចាក់គួលបើវាលោះមកវិញផ្លែយើងកាត់ឯមុនហ្នឹងវាពេលថាវាចាក់គួលវាលោះវិញអត់ចង់រុះបាទនេះចែកមកវាដុះទៀតអានឹងវាមិនអន់ទេហ្នឹងណាវាខ្ពស់ជាងស្មៅហើយ